so slide ម្ដងទៀតអ្នកនាយើងចូលប្រភេទមេរៀនមួយដែលយើងផ្ដោតទៅលើ writing paragraph writing គឺការសរសេរកថាខណ្ឌអូខេយើងនឹងផ្ដោតទៅលើថាតើនៅក្នុងកថាខណ្ឌមួយមានអីខ្លះមានចំណុចសំខាន់ៗអីខ្លះអញ្ចឹងណាអញ្ចឹងមេរៀនដំបូងទៅមួយ paragraph ហ្នឹងយើងផ្ដោតទៅលើ paragraph structures អញ្ចឹងតើផ្នែកនៃ paragraph យើងមានអីខ្លះសំណងកថាខណ្ឌនេះសម្រាប់លើផ្នែកសំខាន់នៃ paragraph ហ្នឹងហើយមេរៀននេះគឺយើងផ្ដោតទៅលើ writing ហើយក៏យើងអាចប្រើវាសម្រាប់ជាការ speaking ដែរជំនឿថាការធ្វើបទបង្ហាញការ presentation ហ្នឹងបើយើងសរសេរ writing បានល្អគឺយើងនឹងនិយាយបានល្អដែរអញ្ចឹងណាអូខេយើងនឹងផ្ដោតសំខាន់មុននឹងយើងចូលទៅដល់ការបញ្យល់យើងមើលសំណួរសិនយើងមានសំណួរប្រហែលជា3ដែរហើយយើងបញ្យល់តាមរយៈសំណួរហ្នឹងអញ្ចឹងយើងមើល discussion questions សំណួរពិភាក្សារបស់យើងជាមាន question number 1 what is a paragraph អញ្ចឹងតើ paragraph គឺជាអីគេតើកថាខណ្ឌគឺជាអ្វីសំណួរទី2 what are the main parts of a paragraph explain each one briefly អញ្ចឹងតើផ្នែកសំខាន់នៃកថាខណ្ឌមានអ្វីខ្លះចូលបញ្យល់ចំណុចទី1ដោយសង្ខេបអូខេសំណួរទី3 what is another important part of a paragraph what does it look like អញ្ចឹងតើអ្វីទៅជាផ្នែកសំខាន់មួយផ្សេងទៀតនៃកថាខណ្ឌអញ្ចឹងក្រៅពីចំណុចសំខាន់ហើយតើមានចំណុចណាមួយទៀតអត់ដែលសំខាន់អញ្ចឹងណាហើយវាមានរូបរាងបែបណាដែរអូខេអញ្ចឹងយើងមាន3សំណួរហ្នឹងយើងនឹងបញ្យល់នៅតាមរយៈការឆ្លើយសំណួរនីមួយៗឥឡូវយើងក៏លេខមើលសំណួរទី1 what is a paragraph អញ្ចឹងតើអ្វីទៅជាកថាខណ្ឌនៅក្នុងភាសាខ្មែរយើងក៏យើងមានកថាខណ្ឌដែរយើងមានកថាខណ្ឌមានតែសេចក្តីអញ្ចឹងណាអញ្ចឹងវាខុសគ្នាបន្តិចអញ្ចឹងយើងផ្ដោតលើតែកថាខណ្ឌទេអញ្ចឹងចម្លើយយើងមើល a paragraph is a group of related sentences about a single topic អញ្ចឹង paragraph គឺជាក្រុមនៃប្រយោគមួយដែលទាក់ទងទៅនឹងអំពីប្រធានបទតែមួយយើងមានប្រធានបទមួយហើយយើងមានប្រយោគច្រើនយ៉ាងទៅដើម្បីរៀបរាប់ពីប្រធានបទហ្នឹងអានេះយើងហៅថា paragraph ហើយអញ្ចឹងមានន័យថាប្រយោគច្រើនរួមគ្នាអូខេOkay, question number 2 what are the main parts of a paragraph explain each one briefly អញ្ចឹងតើផ្នែកសំខាន់នៃ paragraph មានអីខ្លះអូខេចូលបញ្យល់វាដោយសង្ខេបនីមួយៗហ្នឹងយើងមើលអញ្ចឹងចំណុចសំខាន់យើងមើលរូបនេះអូខេអញ្ចឹងមាន introduction មាន conclusion ឬក៏ body អាហ្នឹងក៏ជាផ្នែកមួយដែរអញ្ចឹងនៅក្នុង paragraph យើងគេថា a paragraph has 3 main parts អញ្ចឹង topic sentence supporting sentences and concluding sentence អញ្ចឹងនៅក្នុងកថាខណ្ឌយើងមាន3ផ្នែកសំខាន់ទី1គឺ topic sentence ដែលជាប្រយោគប្រធានបទ topic sentence ហ្នឹងប្រយោគបន្ទាប់ទៀតគឺប្រយោគគាំទ្រដែលយើងហៅថា supporting sentences ហើយចុងក្រោយគឺសរុបសេចក្តី concluding sentence អូខេអញ្ចឹងតែនេះគឺជា3ចំណុចដែលយើងត្រូវផ្ដោតសំខាន់អូខេយើងនឹងបញ្យល់នីមួយៗអូខេអញ្ចឹងយើងមើលគេសួរឲ្យយើងបញ្យល់អញ្ចឹង topic sentence តើអ្វីទៅជា topic sentence អញ្ចឹងគេថា the first sentence in a paragraph is a sentence that names the topic and tells what the paragraph will explain about the topic អញ្ចឹងមានថា topic sentence ហ្នឹងគឺជាប្រយោគទី1នៅក្នុងកថាខណ្ឌអញ្ចឹងផ្ដើមចេញពីប្រយោគទី1របស់យើងគឺជា topic sentence អូខេហើយវាបញ្យល់ពីប្រធានបទនិងប្រាប់ពីអ្វីដែលកថាខណ្ឌនឹងបញ្យល់អំពីប្រធានបទហ្នឹងយើងមានប្រធានបទហើយប្រយោគដំបូងគេហ្នឹងគឺយើងហៅថា topic sentence នេះហើយវាសំខាន់មែនតើអ្វីដែលយើងនិយាយនៅក្នុងប្រយោគ supporting យើងនឹងផ្ដោតនៅពេលក្រោយគេព្រោះយើងនឹងនិយាយច្បាស់ហើយថាតើtopic sentence យើងនឹងនិយាយពីអីគេអូខេយើងនឹងមកឧទាហរណ៍នៅពេលក្រោយបន្ទាប់ពីយើងបញ្យល់ចប់គេដើម្បីងាយយល់ចំណុចទី2គឺ supporting sentences ប្រយោគគាំទ្ររបស់យើងអញ្ចឹងយើងមើលគេថា the middle sentences in a paragraph are called the supporting sentences អញ្ចឹងប្រយោគនៅកណ្ដាលទាំងអស់ហ្នឹងឯងដែលយើងហៅថាប្រយោគគាំទ្រនិង supporting ហ្នឹងអូខេអញ្ចឹងបន្ទាប់ពី topic sentence យើងមានប្រយោគផ្សេងៗដែល support topic sentence ហ្នឹងOkay, supporting sentences give examples or other details about the topic អញ្ចឹងទូនីតិរបស់ supporting sentences នេះគឺវាផ្ដល់ឧទាហរណ៍ឬក៏សេចក្តីលម្អិតផ្សេងៗទៅជាមួយនឹង topic របស់យើង Okay ចំណុចទី3 concluding sentence តើអ្វីទៅជា concluding sentence អញ្ចឹងយើងមើលគេថា the last sentence in the paragraph is called the concluding sentence អញ្ចឹងប្រយោគចុងក្រោយនៃកថាខណ្ឌគឺយើងហៅថាប្រយោគបញ្ចប់ហើយអូខេអញ្ចឹងតើវាមានលក្ខណៈបែបណាដែរa concluding sentence often repeats the topic sentence in different words or summarizes the main points អញ្ចឹងប្រយោគបញ្ចប់ហ្នឹងតែងតែនិយាយឡើងវិញនៅប្រយោគប្រធានបទអញ្ចឹងមានន័យថា topic យក topic sentence ហ្នឹងយកមកនិយាយឡើងវិញក៏ប៉ុន្តែយើងប្រើពាក្យផ្សេងអូខេអញ្ចឹងឬក៏សង្ខេបចំណុចសំខាន់អញ្ចឹងអាចនិយាយដោយប្រើពាក្យផ្សេងឬក៏សង្ខេបអូខេអញ្ចឹងនេះគឺជា top concluding sentence អូខេអញ្ចឹងយើងមើល3ចំណុចហ្នឹងសង្ឃឹមថាយើងអាចយល់បានឥឡូវយើងមើលបន្តទៀតwhat is another important part of a paragraph អញ្ចឹងក្រៅពី topic sentence ក្រៅពី supporting sentences ហើយនិង concluding sentence តើនៅមានផ្នែកណាទៀតដែលសំខាន់អត់នៅក្នុងកថាខណ្ឌហ្នឹងអូខេwhat does it look like តើវាមានរូបរាងបែបណាដែរបើសិនជាមានអូខេអញ្ចឹងយើងមើលយើងក៏នៅតែមានដែរ each paragraph that you write should have
should also have a title ចឹងគឺអ្វីដែលសំខាន់គឺ title ត្រូវតែមានចំណងជើងណាមួយយើងសេ paragraph យើងគួរតែដាក់ចំណងជើងមកថាយើងទៅសេពីអីគេអញ្ចឹងណា a title tells the topic of the paragraph in a few words អញ្ចឹងនៅក្នុង title យើងគ្រាន់តែជាពាក្យ2 3ពាក្យតែប៉ុណ្្នឹងទេឬក៏ a title is short it is not a complete sentence it may be just one word អញ្ចឹង title នឹងវាខ្លីទេហើយវាអាចជាមិនមែនជាប្រយោគពេញលេញទេហើយជួនកាលវាគ្រាន់តែជាពាក្យតែមួយក៏ជា title ដែរអញ្ចឹងណាចឹងនេះគឺជាចំណុចពិសេសចាំន័យថាក្រៅពីចំណុច3ខាងលើយើងមាន title មួយទៀតដែលសំខាន់អូខេខ្ញុំឧទាហរណ៍my classmate ចឹងហ្នឹងគឺជា title ដែលយើងនឹងនិយាយពី classmate របស់យើងហ្នឹងជា title របស់យើងយើងមាន friendship ទៅទៅមិត្តភាពចឹងយើងមើលមិត្តភាពគឺមានតែមួយពាក្យទេ my friend my classmate អាច2ពាក្យ a famous soccer player អាច3 4ពាក្យចឹងទៅទេចឹងនេះគឺអាចជា title ដែរទេបន្ទាប់ពីយើងមាន topic ហើយយើងមានជា title ទៅសេអូខេអញ្ចឹងនេះជាផ្នែកដែលតងជាមួយនឹង paragraph របស់យើងខ្ញុំឧទាហរណ៍យើងមើល title របស់យើងគឺ my best friend យើងមើលmy best friend Freddie has 3 important qualities អញ្ចឹង first of all Freddie is always ready to have fun sometimes we play frisbee in the park sometimes we just sit around in my room listening to music and talking while I talk Freddie just listens second he is completely trustworthy I can tell Freddie my deepest secrets and he doesn't share them with anyone else third Freddie understands my moods. When I am angry, he tries to make me feel better. When I'm sad, he tries to comfort me. When I'm happy, he's happy too. To sum up, my best friend is one to be with, trustworthy, and understanding, even if he just a dog. យើងមើលសរុបមក best friend មកគេចឹងគាត់គេដាក់ថា he just a dog គាត់ជាឆ្កែតែយើងគាត់ចាត់ទុកឆ្កែរបស់គាត់គឺជា best friend ចឹងណាចឹងយើងមើលការប្រយោគរបស់យើងចឹងយើងមាន my best friend គឺជា title ហើយ title របស់យើងបន្តមកទៀតយើងមើលប្រយោគដំបូងគឺជា topic sentence ហើយ supporting sentence នៅកណ្ដាលចឹងន័យថាអ្វីយើងនិយាយនៅកណ្ដាលហ្នឹងគឺយើងយកចេញមកពី topic sentence ហ្នឹងកាលណាយើងមាន topic sentence គឺយើងបញ្ជាក់ច្បាស់ថាមានប្រមាណចំណុចបន្តមកទៀតយើងនិយាយចំណុចទាំងហ្នឹងនៅក្នុង body របស់យើងឬក៏ supporting sentence របស់យើងហ្នឹងអូខេហើយប្រយោគចុងក្រោយគឺជាប្រយោគសរុបសេចក្តីយើងមើលប្រយោគសរុបសេចក្តីគឺយើងនិយាយឡើងវិញដោយប្រើអាចថាសង្ខេបឡើងវិញឬក៏និយាយវាដោយប្រើពាក្យផ្សេងចឹងណាចឹងនៅមានគ្រាក្រោយប្រហែលជាយើងរៀនពីរបៀបយើងត្រូវសរសេរថាតើ topic sentence យើងសរសេរបែបណាហើយនៅ concluding sentence យើង concluding sentence យើងសរសេរបែបណាដែរចឹងហើយមួយទៀតទៅតមួយ support តើនៅក្នុង support នេះយើងគួរតែធ្វើបែបណាមានអីខ្លះសំខាន់នៅក្នុងអត់ចឹងណាយើងប្រហែលជាអាចបញ្យល់បន្ថែមនៅមេរៀនក្រោយទៅតមួយជាមួយនឹងផ្នែកទាំង3ហ្នឹងមេរៀនដំបូងយើងគ្រាន់តែណែនាំស្គាល់ថាតើ paragraph មានចំណុចអីខ្លះនៅក្នុងហ្នឹងហើយមានផ្នែកសំខាន់ណាខ្លះហើយវានៅកន្លែងណាអូខេអញ្ចឹងយើងគាត់តែបញ្យល់ទៅជាមួយផ្នែកសំខាន់ៗនៃ paragraph ទៅនៅក្នុងមេរៀនហ្នឹងយើងនឹងបញ្យល់បន្ថែមនៅក្នុងមេរៀនក្រោយជាងសកម្មថាសំណួរទាំង3អ្នកនរគ្នាអាចឆ្លើយបាននៅពេលនេះសំណួរទី1តើកតាកាន់គឺជាអ្វីតើកតាកាន់មានប្រមាណផ្នែកអូខេហើយក្រៅពីផ្នែកទាំងប្រមាណហ្នឹងតើវាមានផ្នែកសំខាន់ផ្សេងទៀតអត់អញ្ចឹងណាជាងសកម្មថាអ្នកនរគ្នាអាចយល់បានហើយយកវាទៅអនុវត្ត writing ដើម្បីយើងអាចថាធម្មតា writing គឺវាទៅជាមួយ speaking កាលណាយើងសរសេរបានល្អយើងក៏និយាយបានល្អដែរទៅក្នុង presentation អូខេចឹងយើងនឹងជួបគ្នានៅមេរៀនបន្តទៀត Thank you